nơi về riêng tình lê cù lắm, An Giang, có chiếc khách đem miền chân rôm chiếc khám rô nơi cổ co phòng đáy, đòi miền chiếc cao sắp rắm bò nẹ. Bắt đá chân nằm cảnh lón, rùm nâng cao kết cụ áp dụ vọt sơ tư cách, bà bắt áo khuyên bánh thoại cỏ, lời cùng bút chi bộ phiếp rô nơi. Khách An Giang, nơi thêm tên chạp bà rắm, đòi cao áp dụ vọt vào bà thó, bồn tiến, bông rứng nâng bông rít nâng áp thác sản nhanh vào bà thó bà bí ní, rồi bắt chân rôm chiếc khám tiệt hòn. ក្នុងនោះថ្ងៃបុណ្យវប្បធម៌កៃលាននិងទេសចរជនរួមជាតិខ្មែរបានខិតអង្យ៉ាងចាត់តាំងឡើងពីឆ្នាំម្ដងផ្លាស់វេនគ្នានៅស្រុកទីតូងនិងទិនបៀងតាំងពីឆ្នាំ1965មកតទៅនេះបានក្លាយជាថ្ងៃបុណ្យរួមរបស់សហគមន៍ ngày bồn vô bà thò cây lá nâng tích sở cho chân ruộng chân khám ai khết An Giang lợi tì đập mối cho năm tiên bọn đập rầm bí. Bàn chạp tăng lớn nơi bè cận đá khai mê xá, nơi vọt xoay xó, khung nuôi tô, sở rộp tì tốn. Đôi miên khá lâm xa chạy chạy đạt đồ chía, sở mò xó xa lập bạc mà hạ chuẩn, sở đáy sở điện bóng bệnh bà bí ní, sở mò xa mô hợp ả hà, bí thi bà cột cây lá, lợi bành bà chia bấy, bóng có tư chia ca chỗ chất robot tê sân nâng cà chuẩn. Ngày nay mình làm sắp bài nữa bác, rồi đây là con khung rồi bạn không sốc bác, bạn bằng cát ở tháng ngày lấy bài sau bạn đi lăng, bài chưa bay đi, ao con mau rịch đi sắp bài, không tháng ngày đi, làm bài chui chi cầm lăng, đó là cầm lăng, ơi vừa cuốn cái la cho cuốn cái gì mùi thế bạn. Rung chớ chia lập bên bà chia bày phóng, chia mực kê la bà bình này tiệm tiên bàn dư vật chuẩn, dư vật tây cho ruộng chàng trần. Đã bấy cho tăng bị thi bà cốt mực kê la rung chớ, còn tại mên chớ thơ bì rửa xây chắc, rắn, rứa chớ mùi con bà vến bì mét, vì chậm mít bị bốn đọc răm xong tìm mét, bàn liếp bò cả hóm nâng xò. Bà liên bà cốt cứ chia rung vông múl, đa miên vì chậm mít bà mét, bàn cốt bà đen tùm hống răm xong tìm mét. Thật nông bờ liên, miền bò xó, rư bò khó bì bò thịa rập bắc bờ liên. Tụi bây đăng môn thà chân nè rư chánh, có sắp ta rương chùm này sắp ai ở thang ngại bọn đáy, bọn thái kê lai có kê la kà rà ní, nơi tái mình khót bì kê đây rùm chơ bùm chùa lầy. Bà ngay nâng mẹ rõm nà phây kê la sắp ai kê la, vờ khánh kê kháng bây đợi chù phây kê nông rõm. តាមកីឡាករកីឡាការិនីទាំងឡាយដើម្បីចូលរួមលេងល្បែងរញ្ជើគឺត្រូវតែមានសុខភាពមាំមួនក្នុងការប៉ិនប្រសប់ប៉ុន្តែដើម្បីឈ្នះបានដៃគូប្រកួតអ្នកលេងក៏គួរតែក្តាប់នៅបច្ចេកទេសស្វិតស្វាញនិងចិត្តសាស្ត្រប្រកួតនឹងនោះពំត្រឹមតែអ្នកដែលចូលរួមលេងបន្តទេគឺទស្សនិកជនក៏មានអារម្មណ៍ពេលខ្លះគឺស្ថាប័នស្ត្រីហូកញ្ជ្រៀវ ลีล้มโดยสำเร็จสกอร์รุมปงตุนการนี้มีอารมณ์โดยทางสบายบ่สบายสบายบ้านให้โดยทางเนี่ยกล้องกล้าเนี่ยโดยทางมือหน้าก็แบบคอมออกไปกำลังล้วนเองสกอร์ยังโดยทางยังไวเท่าไอ้มีนดารอมสบายให้ออมอ้อยคลั่งบ่แต่รู้ยังมีกำลังโดยทางเลิกจุดจัด กลายเป็นเรื่องเชิญและบังติงปรอดก็มันเตะติงเตสนาเกจุนขนมไทยบนผ่องแดงโจรูมประกวดไก่ลาติงปรอดรูมิ้นปรมปีกรมมอปีองกระเพียบสลบตีตรงตันเบียงถอยเสิร์งเจ้าผู้เจ้าถันสาระจนเจ็ดอันเตวิสตักอังแยงนึ่งสาระหมัดชมัดสักซาระบอจนเจ็ดอันเตวิสตักอังแยงติงปรอดปมตรำตายเจมุกไก่ลาลดดำสกปรกเพียบปนเตคือเนื้อเตียงเจลแบงได้แสดงแล้วในลักษณะจุดถักหมัดขั้ว นำมุกในกระดิ่งสบายพีบสตรอสไตร์เอาเนื้อรอคเนียไปโจรวมขณะโอกาสบนเตียนบนโจชนำทำไมประปีในมาดองมาดองเจ็ดพอง นี่คือการสบายร่วมนะยังออกโจรวมสบายต่างๆอ๋อเหมือนแม่ทาตาตึนบีกับมือสบายโตกับมือก็ถอยใจนั่นประมาณนี้ใช่สบายเกิดก็น่าได้เต้าเนื้อบนโจชนำขมายเยอะเมียนบาตับบาตาเตยปรัด
ទូកអមហើយនឹងរុញឈើអរគុណប៉ហើយនឹងរត់ដែលជួយក៏អប់រំប្រជាជនខ្មែរយើងវាថាមិនសភាពរុងរឿងឡងក្នុងបណ្ដាសកម្មភាពប្រកួតកីឡានិងល្បែងប្រជាប្រិយនៅក្នុងថ្ងៃបុណ្យពិធីប្រឡងទូលក្អមយកទឹកក៏តេទីអ្នកលេងនិងទស្សនិកជនផងដែរក្អមជាឧបករណ៍ប្រើប្រាស់ដល់ស្និទ្ធស្នាលចំពោះមានមីងខ្មែរតំបន់ភ្នំ7ខេត្តអង្យ៉ាងល្បែងទូលក្អមយកទឹកបានមានមីងខ្មែរចាត់តាំងឡើងក្នុងឱកាសបុណ្យទានក៏ដូចជាបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិម្ដងចូលឆ្នាំថ្មីយើងមកតែកម្មវិធីខ្មែរទេដែលថាកម្មជាប្រិយបើសិនយើងមកលេងឥឡូវថ្ងៃក្រោយខ្មែរផ្សាយក្រោយវាលែកដងហើយហើយយើងនៅបន្តបន្តយើងដល់បាយនឹងខ្មែរផ្សាយក្រោយវាចម្រើនពីដងគ្លបឡៃប៉ះដល់ពេលឥឡូវដូចថាខ្មែរយើងអវល់នឹងការងារដងហើយបានចោលទៅដល់ពេលឥឡូវបានដូចថាក្នុងខែជាងមករៀបចាត់តាំងឲ្យលេងពាក់ទៅបានខ្ញុំរៀបរៀបសបាយចូលចិត្តណាពិធីប្រឡងទូលក្អមយកទឹកទៀមទៀននៃការប៉ិនប្រសពប្រងស្មារតីប៉ុន្តែក៏មានភាពរហ័សរហួនរបស់អ្នកលេងផងដែរតើដើរលឿនទៅទូកអមឲ្យធ្លាក់ហើយផ្លាស់បដូរគ្នាទៅឲ្យបានលឿនចាសបាយបានគេចូលឆ្នាំថ្មីក៏ឲ្យលេងកំលែកគេមកដំណើរជុំទៅក្នុងពិធីបឹកវិរៈថ្ងៃបុណ្យឆ្នាំនេះយើងខ្ញុំពុំត្រឹមតែមានកម្មវិធីសិល្បៈអំណរប៉ុណ្ណោះទេគឺយើងខ្ញុំនៅថែមទាំងបញ្ចូលមុខកីឡាទូលក្អមយកទឹកជ័យលាភីលេខ1 2 3 4ដើម្បីបរិយាកាសកីឡាបានឈានចូលថ្ងៃបុណ្យអំពីសមស្ថានមហោបអាហារប្រពៃណីបណ្ដាអង្គភាពស្រុកទីតងទិនបៀងថយស្ទើងចប់ឋានចប់ភូសាលាជនជាតិអន្តេវាសិកអង្យ៉ាងនិងសាលាមធ្យមមសិក្សារបស់ជនជាតិអន្តេវាសិកអង្យ៉ាងក៏នាំមកនៅថ្ងៃបុណ្យនៅមុខមហោប្រណិតរបស់ជនជាតិខ្មែរដែលលែងអង្គភាពស្រុកទិនបៀងមាន4មុខមហោដូចជាញាំស្ដៅការីដំបងយ៉ាក់ប្រហុកអាំងនិងបបរស្ករត្នោតវត្ថុសំខាន់របស់មុខមហោទាំងនេះស្ទែនស្និទ្ធស្នាលនិងមានមីងខ្មែរនៅតំបន់ភ្នំ7ពីបុរាណយើងមកយើងហូបបុរាណអាម៉េចឥឡូវយើងស្គាល់ដំបុរាណអញ្ចឹងហើយខ្ញុំសូមបង្ហាញអានេះវាពហុអាំងជាមួយផ្លែកសាំងជាមួយអាដាញ់ណាសាច់ជ្រូកលាយគ្នាហើយយើងអាំងហើយរបស់របស់វាគឺថាកុលក្រៃល្មៀតមើមទឹមមិនទេហើយម្ជូរកសាំងហើយយើងដាក់ឡើងយើងវិចផ្លឹកចេះយើងអាំងវាបន្ទាប់ជាមួយនឹងទ្រពមានពាយមានចេកចៃមានមួយមុខទៀតបបរថ្នោតបបរថ្នោតនេះបរមរានយើងផ្លែថ្នោតណោណៃឥឡូវយើងយកសាច់នេះយើងមកយកបបរបបរហ្នឹងហើយយើងដាំទឹកឡើងដាំទឹកឡើងយើងដាក់ផ្លែស្នោតមុនទៅយើងហាន់ហើយបងស្នោតហើយចាប់ដើមយើងបងតណើបបងតណើបហើយលាយនេះបងជាមួយអាដែងសណ្ដែកខៀវឲ្យវាស្អិនហើយចាប់ដើមល្មមរីកល្មមយើងបងស្ករតែប៉ុណ្ណឹងស្ករហើយយើងមើលតែវាល្មមទេយើងបងអំបិលបន្តិចទៅស្ករបន្តិចទៅឲ្យផ្អែមអែមហើយយើងលើកចុះបន្តិចដូងយើងងាស់ផ្សេងអាហ្នឹងចាអាហ្នឹងបុរាណរបស់យើងពីដើមមកប្រើស្នោតហ្នឹងចំកំត្រឹកទៅនំណែមួយនំយើងដូចក្នុងមហូបអាហាររាល់ឆ្នាំយើងខ្ញុំចាត់តាំងសំខាន់គឺសមស្តឲ្យពិន្ទុជូនរង្វាន់ប៉ុន្តែឆ្នាំនេះក្រោយពីឲ្យពិន្ទុមហូបអាហារហើយយើងខ្ញុំចាត់តាំងដើម្បីប្រដាស់មុខមហូបទាំងនោះបាននៅលើតុជប់លៀងឲ្យបំរុងបដាសម្ភារៈដើម្បីភ្ញៀវអញ្ជើញមកចូលរួមអាចចូលភ្លក់មហូបដោយផ្ទាល់នៅមហូបអាហារពិសេសរបស់ខ្មែរដើម្បីស្គាល់នៅរសជាតិមហូបអាហារទាំងនេះថ្ងៃបុណ្យវប្បធម៌កីឡានិងទេសចរជនរួមជាតិខ្មែរខេត្តអង្យ៉ាងពុំត្រឹមតែបង្កើតឡើងនៅប្រលិនលេងមានប្រយោជន៍ទាក់ទាញអារម្មណ៍ទេសចរជននិងភ្ញៀវទេសចរប៉ុណ្ណោះទេគឺនៅទាំងរួមចំណែកអភិរក្សបដាល្បែងប្រជាប្រិយមុខកីឡាប្រពៃណីនិងពង្រីកនៅវប្បធម៌ពិសេសរបស់មានមីងខ្មែរខេត្តអង្យ៉ាងទៀតផងថ្ងៃបុណ្យវប្បធម៌កីឡានិងទេសចរជំនួមជាតិខ្មែរខេត្តអង្យ៉ាងលើកទី12នឹងបានចាត់តាំងឡើងនៅឆ្នាំ2019នៅស្រុកទិនបៀងបងប្អូនអើយ